ហ្នឹងហើយអូចឹងអត់អីចង់ចាំខ្ញុំប្រាប់គាត់ឲ្យណាហើយចង់ប្រាប់តបទៅវិញបាទអរគុណហ្នឹងហើយអត់អីបាទយ៉ាហើយបាយនៅនឹងធ្វើអីហើយអីអូនឯងមកនឹងទៅអីញ៉ាំហើយញ៉ាំហើយក្រោយមកគោកមិនទៅញ៉ាំហើយមកញ៉ាំនឹងវិញក្រោយនេះឆ្ងាញ់បងនាងជាម្នាគេនៅណាបងសិនខ្ញុំគឺជាសង្សាររបស់គាត់ហើយចង់នាងអូជាពីណាគេខ្ញុំក៏ជាសង្សាររបស់គាត់ដែរហើយ5ឆ្នាំទៀតនេះខ្ញុំអត់យល់ទេនេះអូនបងទុកវាបងតិចណាមកផ្លែទេបងអូនស្ដាប់ពីបងនិយាយច្បាស់ណាឈប់មកពាក់ព័ន្ធជាមួយបងទៀតណាបងអត់ទេខ្ញុំហើយនឹងនាងណាតើបងយកមួយណាអូនលេបងមើលស្ដាប់ពីបងនិយាយច្បាស់ណាឈប់ប្រាប់ព័ន្ធជាមួយខ្ញុំទៀតបងអត់ទេHehehehe